ឱកាសចូលឆ្នាំថ្មីប្រពៃណីខ្មែរពីជីបម៉ុងឡែនជាមួយនឹងការបើកលក់ទីតាំងថ្មី Home Office ក្នុងគម្រោង Landmark 271ដែលស្ថិតនៅជាប់ផ្សារទំនើបជីបម៉ុង271 Mega Mall តែងភ្លាមចាប់ផ្ដើមអាជីវកម្មបានភ្លាមភ្លាមកម្មវិធីបើកលក់ទីតាំងថ្មីដែលធ្វើឡើងនៅថ្ងៃទី 8-9 ខែមេសាខាងមុខនេះទី1ទទួលបានប័ណ្ណទឹកប្រាក់បញ្ចុះតម្លៃរហូតដល់ $8,000 ភ្លាមភ្លាមទី2បង្វើកងសំណាងយករង្វាន់ជាច្រើនសន្ធឹកសន្ធាប់ទី3បង់តែជាងុនឥតការប្រាក់យូរជាងុនរហូតដល់25ខែក្រែងចង់បានអញ្ចឹងហ៎ការផ្ដល់ជូនដល់សម្បាមនេះមានរយៈពេលត្រឹមតែ2ថ្ងៃប៉ុណ្ណោះតែចប់គឺលែងមានទៀតហើយអញ្ចឹងកុំអោយខកខានណាជួបគ្នានៅការិយាល័យលក់ Landmark 271សម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខ0619978888 Jeep Mongland ជឿជាក់ក្នុងការរស់នៅ